បាទសួស្តីឥឡូវជួបគ្នាសាជាថ្មីម្ដងទៀតនៅពីរបៀបឆ្លាក់អក្សរខ្មែរយើងបាទថ្ងៃនេះខ្ញុំនឹងឆ្លាក់អក្សរហោណាហើយសូមព្យាយាមមើលតោះបើខាត់ពេលចាប់ផ្ដើមតែម្ដងបាទយើងប្រើខ្មៅដៃណាដែលអត់សូវដិតទៅដើម្បីងាយស្រួលលុបអក្សរហោគេធម្មតាគឺយើងទាញបន្ទាត់ត្រង់មួយអញ្ចឹងមកណាហើយតាមទៀតយើងទាញចិត្តលាស់ទុកប្រាប់ប៉ុណ្ណឹងមកហើយបន្តទាញក្រោមទៀតមកនេះណាក្រោមទៀតទី1យើងទាញលើចុះក្រោមហើយយើងមានទី2យើងទាញទៅប្រាប់ប៉ុណ្ណឹងមកណាហើយទី3យើងទាញទៅក្រោមហ្នឹងរបៀបហ្នឹងណាក្រោមរបៀបហ្នឹងទី4យើងទាញវាចេញជារូបរាងអក្សរយើងហ្នឹងណាទីប៉ុណ្ណឹងយើងទាញទុកសិនទៅដើម្បីយើងងាយធ្វើកែហើយមិនយើងលៃតែកន្លែងនេះទៅត្រង់ដូចនេះដែរណាត្រង់ដូចគ្នាហើយយើងទាញធ្វើមិនឲ្យដូចខាងនេះណាស្មើគ្នាជួបក្រោមដូចគ្នាណាទីវិញហ្នឹងមកខុសត្រូវយើងកែតាមក្រោយខុសត្រូវយើងលុបតាមតាមក្រោយខ្ញុំយ៉ាងមកណាតែយ៉ាងមកណាត្រង់ស្រួយយ៉ាងមកដេកវាយ៉ាងមកណាហើយនេះយើងទាញយ៉ាងមកណាចំណុចនេះឲ្យស្មើនឹងចំណុចនេះណាបើសិនជាអត់ស្មើអីយើងកែទៀតទៅពេលវាកាប់មកហើយកន្លែងនេះហើយយើងកែថែមទៀតទេណាហើយខ្ញុំអាសាប្រាប់យ៉ាងពីឆ្លាស់យើងទីនេះវាមិនកាត់តម្ដងទេឬការកែកុនទៀតទៅការកែវាថែមទៀតរបៀបហ្នឹងណាគឺចេញជារៀងអសហហើយហើយយើងមើលទៅថាកន្លែងណាដែលយើងគូគិតថាវាមិនទាន់សមវានៅខ្វះចន្លោះណាយើងអាចមើលទៅដល់នេះវារៀងលើអានេះបន្តិចយើងកែវាទៅណាណាប៉ណ្ណឹងអានេះយើងលុបវាទៅអរវាធំពីនេះតាមសំមែនប៉ុន្តែឆ្លាក់ដំបងអ្នករៀនដំបងគាត់អត់ដឹងថាណាសំសំនេះអញ្ចឹងយើងត្រូវការរៀនមើលឲ្យទៅហើយមួយទៀតពេលដែលយើងរៀនឆ្លាក់ដំបងយើងមិនចេះធ្វើដោយខ្លួនឯងទេវាយើងត្រូវការយកអក្សររបស់គេយកមើលយើងអាច print ជាអក្សរចេញពី computer មកយើងរៀនមើលទៅថាកន្លែងណាដែលគេធ្វើទួយកន្លែងណាដែលគេធ្វើធំហើយយើងរៀនធ្វើតាមហើយពេលធ្វើតាមនេះយើងខុសលុបខុសលុបអញ្ចឹងមកបានយើងអាចធ្វើបានតែបើយើងអត់ជាកែវានេះយើងធ្វើទៅតាមចិត្តយើងធ្វើរីខ្លួនឯងអត់មើលគេហ្នឹងគឺវាអត់ហើយតែมันស្អាតណាស់និយាយទៅគាត់ថាវាជា font របស់យើងព្រោះខ្លួនឯងវាមិនមែន font ដែលគេប្រើយូរទៅចង់យកទៅចេញ font ថ្មីផ្សេងទៀតប៉ុន្តែខ្ញុំឆ្លាក់នេះខ្ញុំជាយើងធ្វើតាម font ពី computer ណាបាទ computer បាទចេញអសហោហើយតែសិនទៅវាដៃត្រង់ដែរដៃ
ឬក៏កន្លែងនេះមើលទៅរៀងឆ្ងាយពេកដែលយើងគិតថាវាអត់តន់សមខ្ញុំអាចកែតិចខ្ញុំមើលទៅចេះតែឃើញកំហុសដែលខ្ញុំធ្វើតែអត់តន់ត្រូវមែនណាអត់បានទេមកបាទតែរៀងកាន់បាយមុនបាទនេះគឺជារូបរាងអសហនៃដែលយើងព្យាយាមធ្វើបាទឥឡូវខ្ញុំនឹងដាក់បិញនេះដើម្បីវាកាន់តែដិតដើម្បីបងប្អូនងាយស្រួលមើលខ្ញុំទាញប្រាប់សាធមៈកំពុងគឺយើងទាញពីលើចុះក្រោមតាមអត់ដល់យើងធ្វើហ្នឹងវាត្រង់ណាមកដល់ប៉ុណ្្នឹងហើយយើងទាញឲ្យលើនេះអាទាញហ្នឹងមកដល់ទីទាញនេះខ្ញុំអាចចូលខុសពីគំរូខ្មៅដៃដែលខ្ញុំគិតថាមើលទៅវាអត់តន់សមខ្ញុំកែតាមហ្នឹងតែពេលយើងទាញអានេះភ្ជាប់យើងមិនអាចទាញទៅទាំងអស់បានទេយើងឈប់សិនទៅហើយទាញឲ្យលើឲ្យស្មើគ្នាមកនេះដែរពេលលើចុះក្រោមទាញវាអីទេវាតិចតួអីគឺថាដៃវាមិនដូចកុំព្យូទ័រទេបាទហើយទាញបាទទាញមកបែរនេះរៀងវាយហើយហើយនេះទាញភ្ជាប់គ្នាដែរមកបាទវាយហើយបាទអាយយោតាមចិត្តយើងទៀតទៅខ្ញុំកំតាមហើយដៃក៏បានគាត់តែយើងធ្វើមិនដើម្បីឲ្យដឹងថាអាហ្នឹងវាទាញប្រពន្ធហ្នឹងសោះណែហ្នឹងមករៀងវាបន្តិចប៉ុន្តែចង់បញ្ជាក់ថាវាជាក្បួនឆ្លាក់គឺជាទីរបៀបណាស់ណាហើយខ្ញុំឆ្លាក់វាមិនអត់ខ្ចោះទេនៅតែខុសណាស់អីដែលសំខាន់យើងបន្ថែមវាទៀតទៅទីរបៀបបន្ថែមទៀតទៅបាទប៉ុន្តែមកចេញសោហោហើយហើយចង់ស្អាតមានតែថែមតែម៉ោលតែពេលណាណាយកតាមមកទៅមកខាងនេះវិញណាខាងនេះវិញចេញសោះហោមួយហើយ
ាត់អីដែលខ្ញុំមិនសាផាត់ហ្នឹងទេផាត់ពណ៌ថែមទៅផាត់ពណ៌ហ្នឹងផាត់មួយឡាយហ្នឹងទៅផាត់ហ្វាំងទៅចឹងមកបាទយកស្អាតតិចមកស្អាតណាបាទអញ្ចឹងមកចង់ផាត់ឲ្យស្អាតថែមវាទៀតមកហើយជាឡើងវិញសូមបងប្អូនមួយចំនួនដែលគាត់ subscribe channel ខ្ញុំហើយគាត់ផ្ញើ link មកហើយ link channel គាត់មកឲ្យខ្ញុំ subscribe វិញណាអាហ្នឹងបើនិយាយទៅវាអត់ត្រូវតាមគោលការណ៍របស់ YouTube អញ្ចឹងទៅពេលដែលយើង comment អញ្ចឹងវាចេញ spam អញ្ចឹងសូមគុំផ្ញើ link មកគាត់ដែល subscribe របស់ខ្ញុំទៅខ្ញុំនឹងឃើញពេលខ្ញុំមានពេលទំនេរខ្ញុំបើកមើលទៅខ្ញុំនឹង subscribe វិញហ្នឹងគាត់ថាយូរនឹងឆាប់ទៅប៉ុណ្ណឹងទៀតហើយខ្ញុំនឹងព្យាយាម subscribe វិញអរគុណច្រើនដែលបាន subscribe channel ខ្ញុំដែរណាហើយគាត់នឹងបញ្ជាក់ប៉ុណ្ណឹងទេណាពេលយើងហៅ link YouTube ឲ្យគេ subscribe វិញហ្នឹងវា YouTube វាអត់ឲ្យយើងធ្វើអញ្ចឹងទេ
còn subscribe tới nhom khơi nhom miễn phí nhom tới subscribe mình chú ý subscribe này thầm ra YouTube thầm mấy ở toàn miền này có những cái những phò hay những sợi mới gồng khơi phò thằng này bạt đang là YouTube nhom muốn mình chơi bà những cái thằng bạn đang riêng học này bà giờ ai từ bà nên để học quân tràn đấy chấm buộc cả tạm đàn tự sơn á hay chiếm xe đang cài chú ý subscribe học quân Facebook muối khi mà mình click chọn mà click từ lưu biệt là subscribe học quân tràn bye bye.